ព័ត៌មានអាប់ដេតមកដឹងស្ថានភាពអតិភ័យឆាបឆេះកាស៊ីណូនៅក្រុងប៉ោយប៉ែតគិតត្រឹមព្រឹកនេះបើគិតត្រឹមព្រឹកម៉ោង9និង10នាទីព្រឹកថ្ងៃទី29ខែធ្នូឆ្នាំ2022នេះសម្ដេចក្រឡាហោមសុកខេងនិងថ្នាក់ដឹកនាំបានអញ្ជើញចុះពិនិត្យទីតាំងចំណុចកើតហេតុការឆាបឆេះកាស៊ីណូនៅប៉ោយប៉ែតចំណែករថយន្តពលូនអគ្គិភ័យនិងរថយន្តសង្គ្រោះរបស់ភាគីថៃក៏បានចូលមកដល់កម្ពុជាយ៉ាងត្រៀបត្រាផងដែរដើម្បីជួយអន្តរាគមន៍បាញ់ទឹកពន្លត់គ្រោះអគ្គិភ័យដែលកំពុងតែឆាបឆេះកាស៊ីណូនិងជួយសង្គ្រោះជនរងគ្រោះដែលបានជាប់គាំងនៅទីនោះផងដែររហូតដល់ព្រឹកនេះនៅមិនទាន់ដឹងច្បាស់ពីចំនួនជនរងគ្រោះនិងរងរបួសនៅឡើយទេគ្រាន់តែដឹងថាចំនួនជនរងគ្រោះអាចនឹងមានច្រើនខណៈរថយន្តសង្គ្រោះរបស់ថៃកំពុងតែដុតដៃដុតជើងបញ្ជូនជនរងគ្រោះទៅសង្គ្រោះបន្ទាន់នៅប្រទេសថៃចំណែកមានជនរងគ្រោះចំនួន3នាក់បានស្លាប់បាត់បង់ជីវិតភ្លាមៗផងដែរក្នុងនោះមានស្ត្រី2នាក់និងប្រុស1នាក់ខណៈលោតចុះពីលើអគារកាស៊ីណូដែលកំពុងតែឆាបឆេះយ៉ាងសន្ធោសន្ធៅសូមបញ្ជាក់ថាសម្រាប់ច្រកអន្តរជាតិប៉ោយប៉ែតនៅព្រឹកថ្ងៃទី29ខែធ្នូនេះគឺអ្នកដំណើរជាតិនិងអន្តរជាតិនៅតែបន្តធ្វើដំណើរបានធម្មតាក៏ប៉ុន្តែត្រូវវាងទៅផ្លូវដើមពុទ្រាចូលទឹកដីកាស៊ីណូស្របតាមអូរព្រំដែនហើយបន្តកាត់ឡើងមកស្នាក់ការច្រកទ្វារនៅមាត់ច្រកតែម្ដងដោយរថយន្តធុនធំនិងធុនតូចមិនអាចឆ្លងកាត់បានទេដោយសារតែស្ពានទី1ឆ្ពោះទៅស្ពានទី2ដែលជាស្ពានសម្រាប់ដើរឆ្លងកាត់ហួសទៅព្រំដែនកាស៊ីណូនោះមានន័យថាស្ពាននេះគឺស្ពានសម្រាប់កាស៊ីណូដើរឆ្លងកាត់ទៅមកត្រូវបានបិទហើយដោយអគារកាស៊ីណូរីសតដែលឆ្លងកាត់បានផ្អៀងមកលើផ្លូវហើយនៅមានអគារមួយទៀតដែលជាប់នឹងកូដិននៅឯអគារដែលឆេះខាងលិចគេទាំងអស់បានផ្អៀងមកទិសខាងកើតថែមទៀតហើយស្របពេលដែលរថយន្តសង្គ្រោះរបស់ភាគីថៃកំពុងតែបន្តកកើតកក្រែងដើម្បីអន្តរាគមន៍សូមរំលឹកថាអគារភ័យបានឆាបឆេះកាស៊ីណូមួយកន្លែងយ៉ាងសន្ធោសន្ធៅនៅជាយដែនក្រុងប៉ោយប៉ែតបណ្ដាលឲ្យមានជនបរទេស២នាក់ស្លាប់ខណៈលោតចុះពីលើអគារដែលកំពុងឆាបឆេះនិងអាចមានមនុស្សច្រើនទៀតកំពុងជាប់គាំងរងចាំការជួយសង្គ្រោះផងដែរហើយមកដល់ពេលនេះនៅមិនទាន់ដឹងអ្នកស្លាប់ប៉ុន្មាននោះទេព្រោះអណ្ដាតភ្លើងកំពុងតែឆាបឆេះនិងរាលដាលពីកាស៊ីណូមួយទៅកាស៊ីណូមួយទៀតស្ទើរខ្លាយជាផេះផង់ទៅហើយករណីការឆាបឆេះកាស៊ីណូខាងលើនេះបានកើតឡើងនៅយប់ថ្ងៃទី28រហូតដល់ម៉ោងជាង 5:00 ភ្លឺថ្ងៃទី29ខែធ្នូឆ្នាំ2022នេះអណ្ដាតភ្លើងនៅមិនទាន់រលត់ទាំងស្រុងនោះទេហើយអាជ្ញាធរសមត្ថកិច្ចខ្មែរថៃកំពុងសស្រាក់សស្រាំអន្តរាគមន៍នាំគ្នាជួយពលត់និងរិះរើកវិធីទប់ស្កាត់ចំពោះអត្ថបទព័ត៌មាននេះសូមចាប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា